ុលហើយនឹងគូតខ្ញុំអើអត់ពុលទេអត់ពុលទេឲ្យស៊ីស៊ីជាតិស៊ីស៊ីអូមានតន់ពុលទេថាគេពុលអត់ពុលផងណៃនិយាយល្មមល្មមបានណាខ្ញុំជាស្រីណៃជាប្រុសហ្នឹងសំដីអីគូមិនចូលណាថាយើងប្រុសប្រុសណាចឹងអាប្រុសត្រង់ផ្លឹងវែងស្រីរឿងក្រាបក្រាបណៃក្រាបស្អីហើយចូលស្រីចង់ខ្ពស់ជាងប្រុសគេប្រុសគេខ្ពស់ជាងណាស្អីហូស្អីលើក្រាបក្រាបហ្នឹងហូណាអើហូបើគេធ្លាប់បើគេធ្លាប់ឡើងកន្លែងក្រាបហេតែពូពូនោះបងខ្ញុំនឹងទៅក្រាបទៀតក្រាបស្អីយើងនឹងល្មមល្មមបានហើយនឹងឡើងឈើអស់មកកុំឲ្យអ្នកក្រោយមើលនឹងអូច្រើនណាស់មិញស្មើអត់តមានមនុស្សទេម៉ែគេទៅមើលកន្លែងគេប៉ុនទៅលេអស់ហើយចានៅបងប្អូនមកហ្នឹងមកលេងហ្មងមកទីមកចប់ចាហើយប្រហែលនាំប្រហែលអាចទៅហូបបានទេហ្មងបានអូបានតានោះបាក់ខ្លួនអស់ហើយបានអត់មានរោវត្តដវាយទេអីអាហេតើឲ្យខ្ញុំលៃលោកឲ្យតាតាទៅវត្តទៅវាទៅហ្នឹងឯងមកអឺតមើលឲ្យឃើញអូនតាមិនទេអាចមួយនេះក៏ហៀទៅមកណាអំហៀមិនបើមើលឃើញអស់ហើយឃើញស្អីហាឥឡូវឃើញស្អីអត់មើលឃើញអីអូនលេខខាលីអូបាយណូឥឡូវបើមើលឃើញបានបាយហាអីក៏ហោអំចែកថាឲ្យអត់ស្រេមកអើយវាសង្ស័យលោតឲ្យវាមើលមកទៅឈួតចឹងឯងណាស្លៀកមកហើយណាខ្លួនឯងកុំមើលគេគេស្រីគេធំហើយខ្លួនឯងទូចឹងមើលទៅអីគេមកធ្វើស្អីវាអត់សមអត់ល្អទេណាឲ្យមិញជាស្រីខ្លួនឯងជាប្រុសដល់ពេលខ្លួនឯងមកមើលអីចឹងមិញសមអត់ល្អទេគ្មានអីវាអត់ត្រូវគ្រូយុហ្នឹងឯងអត់ត្រូវគ្រូយុត្រូវមើលទេណាអត់ទេអត់តន់ទេទៅផ្ទះហៅឪមកជួយមើលគ្នាឪគ្រូយុមកមើលស្អីណាឯងហ្នឹងរងកុនឯងមកមើលដល់អានេះមិនមែនរងកុនទេស្អីរងអង់គ្លីសបឺតណាអង់គ្លីសបឺតស្អីអូយបងខ្ញុំតែស្លៀកខោយ៉ាងហើយដាក់ក៏5ជាន់ដែរថ្ងៃហ្នឹងអើ5ជាន់ទាំងដល់ព្រះជួយនោះមើលពិបាកស្រាតអាស្រាតម្ដងមួយទៅដល់មួយយើងនឹងអស់ចាស់ស្អីបាត់ក្មេងហាក់អាហ្នឹងអាស្អីហាក់អាដូចគ្នាលោកឯងអាដូចគ្នាអញ្ញាកំ plaign ស្អីហៅអាអញ្ចឹងទៅបកុយបកក្រំលើក្មេងហៅអាខ្ញុំដូចមិញអញ្ចឹងចាយប៉ែនោះពីអ្នកម៉ែកូនអាមកដល់ឃើញអឺកូនចាកូនឯងនេះអពូនេះលេងក្នុងទទួលក្មេងឯងឲ្យកូនឯងស្គាល់អត់ចានេះនឹងពូគ្រឿនណាកូនអូនក៏ប្រាប់កូនគាត់ដល់ពេលកូនថាមែនទេម៉ែនេះមែនពូគ្រឿនទេហើយអាគេនេះអាគ្រឿនតើពូកូននោះឆ្លាតជាងម៉ែទៀតម៉ែល្ងងវិញលោកឯងចាតើប៉ិតឲ្យប្រកាន់ទេអ្នកសិល្បៈអើឯងចឹងក្មេងហើយអាគ្រឿនអាអីចឹងមានអីបងឯងក្មេងរហូតតើខ្ញុំមានថាស្អីថាបងឯងមិនងាយចាស់ទេយើងប្រុសចាឲ្យដូចគ្នាស្រីចេះខ្ញុំស្រីចឹងបងអូនស្គាល់នេះកញ្ញាណាំវ៉ាជំរាបសួរជាលើកទី3អូនអូនតិចច្រឡំហៅមីងមីលើនោះមួយច្រឡំហៅមីគ្នាស្រីចឹងហៅមីណាំវ៉ាបបាក់ស្ដាប់ណាបាច់សាច់ម៉េះវ៉ៃមីដាច់សាច់អើកុំឲ្យខ្មែងហៅមីចាកុំឲ្យហៅមីគ្នាស្រីនេះពូប្រុសហៅអាក្រឹនអត់វិញហ្នឹងឯងអាក្រឹនមានអីធម្មតាប៉ុន្តែមីងជាស្រីណាអូនអើហៅមីអត់ល្អទេហៅខ្វាងខ្វាបានហើយណែស្អីគេល្បងល្បងមកណាឆែបឆែបបងប្អូនចេះច្រឡំខ្ញុំមានតន់ឆែបណាអានេះគាត់កម្រងឆែមតិចតិចទេបាត់ធោះវាមិនដាច់ឆែមកម្រងពាក់មីបានឆែពេញសិតអីគ្រូសាខ្ញុំហ្នឹង3នាក់អាចារ3នាក់ខ្ញុំបានឯគ្រូនេះឆែឆ្វេងខាងឆ្វេងពាក់មីនោះឆែខាងស្ដាំខាងស្ដាំអឺខ្ញុំត្រឹមនៅស្វាយរៀងនោះអាអាយ៉ះពីមុខឯងនេះម៉ៃអត់ធ្វើណាស់ឲ្យបងមានណាមកល្អមួយទេយើងឲ្យបងល្មមបានហើយណាំវ៉ាក៏ឆែដែរលោកឯងជួយមើលខ្ញុំខ្ញុំកើតមកធានមិនចាដូចគេដែរលោកឯងមិនឆែໄວទេណាស្អាតអត់មានឆែមុខទេចាមិនឆែណាមកឆែក្រោមនឹងណែអីចូលមើលសពុតឆែបានបន្តិចនេះអីមកកែ2015មិនឲ្យឆែមិនអើហ្នឹង2015ឆែប៉ុណ្ណឹងណាឆែប៉ុណ្ណឹងជំរំ2020ដល់ស្រាតមកមកនេះនឹងឲ្យដល់ស្រាតបើតែឯងស្អាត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 ស្អ
្លៀកពាក់សមរម្យក៏អាចមកចិត្តចាស្អាតណាស់លោកអឺបីតោនហើយឥឡូវអូនណាហ៊ានខ្លះហានហើយនឹងគ្រឿងអាគ្រឿងនេះមកហើយណាមើលអូពួកឯងធំហើយបងត្រូវណាស់អូនណាហៅហៅអាគ្រឿងអាគ្រឿងណាមួយម៉ាត់មួយម៉ឺនមួយម៉ាត់មួយម៉ឺនមកអូនមកអូនឡើងហៅពួកអាយកលុយក្មួយចាមកអូនអានេះវាចាំឲ្យឯងដើរទៅហ្មងណាដើរទៅឲ្យវាអើតមើលបងគ្នានោះនឹងវាចាំឃើញអ៊ីងគារីបើអូនឲ្យកូនហៅដល់ពេលឲ្យពួនមើលមកអូនណាលើដៃមើលមានអ្នកឲ្យកូនគេស្រុកគ្នាណាឲ្យកូនអ្នកឲ្យនឹងចាំពួនមើលមកហ៊ានហៅពួកអាអ្នកអូននេះឡាំហ៎ខ្លាចស្អីអូនគាត់ហៅអាសុខសប្បាយណាស់តាមកអូនហៅបានលុយហ៎មិនចឹងណាហៅបានលុយមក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 ឡើងមកឲ្យខ្លាំងឲ្យឡើងមកហេអាមួយនោះតាណាហេអត់មកណៃមកអូនណាមកឲ្យអាគ្រឿងអាអើមកឯងកុំខ្លាចអូនអូនអីឲ្យពួកអាសោះខ្លាចតែអូយតែកូនស្រីដើមទ្រូងខាន់ហាត់មកងាយខ្លាចឯងឯងមកកូនមកវាអត់ហ៊ានហៅទេមកអូនណាហ៊ានហៅអាគ្រឿងអាគ្រឿងឯងហៅមួយម៉ាត់ម៉ានមួយម៉ាត់មួយម៉ានអើទុកអញហៅហ្មងអញមិនលុយម៉ាត់ឲ្យគេខ្ញុំចង់បានក្បេះហៅអេមិនហ៊ានអើឡើងមកបងមួយម៉ាត់មួយម៉ានណាឯងឡើងមកបងគ្រឿងផ្ទាល់បាយខ្លាចងប់អាយឡើងមកមើលអាយធ្វើឡើងមកមើលអាយស៊ីសបុតខ្លាញ់បាយចាអីហើយគឺអាហេយ៉ាអីយ៉ាអីកុំមើលលើលោកអើយស្អាតណាស់ដល់ពេលមកក្រំសិតដីអាចុះបើដាវឈូតដីមកព្រឹកហើយបងទលេប៉ុណ្ណាប៉ុណ្ណេះគេសុបាយឡើងហុយដីនោះអាមកពូម៉ាក់ចាប់ចាប់ដៃមកអីមកទេមកទេមកទេខាងនេះខាងនេះជើងជើងជើងអានេះទៅទៅគេយកពីគូនអាពីមុខអូអាពីមុខទៅអញហ្មងតាខ្ញុំធ្លុះគូនឡើយអញឃើញដំណងហើយក្មេងនោះទូចគេអត់ទាន់គ្រប់អាយុផងហើយអាក្រឿនអាក្រឿនមើលអីថ្មិញនៅគ្រប់ល្អទេហ្នឹងគ្រប់តាក្រុមម៉ាថ្មិញណាស់ល្អថ្មិញស្អាតណាស់កូនហើយហាទៀតតែហាណាហើយទៀតអាក្រឿនអាម៉ៃ2ម៉ាត់ដៃ2ម៉ាត់20000របស់វាឃើញអត់3ម៉ាត់ដៃហើយហើយចូលលុយតែកុំខ្លាចមកមកអូនមកមកអូនមកអើយអូអានេះធំហ៎បងយោយដាក់ធំបាសវិញកាប់មកឈីចង្រិតម៉ែចង្រិតໃສនៅលើណាអេបងឯងជួយទៀតក៏ជួយរុញហ៎បងអត់ទៀតក៏បងឲ្យសេះខោវាផងឲ្យឲ្យអ្នកវងរុញចឹងរុញអត់រួចចោលវងហ្នឹងអើផ្លែកនេះគ្រឿងតែឡើងដែរលោកអឺអានោះខាងវាហើយវាហៅពូអាមកហើយចាំធ្វើឯងឡើងមកមានខាងពូម្ដងហៅវាមីដល់ហៅខ្វាអត់ខ្វាអូតែសល់ហើយហើយមកម៉ាត់10000ឲ្យអានេះម៉ាត់20000ឲ្យដល់30000ម៉ាត់20000ឲ្យថែមអាចម្ដុំទៀតណៃឈូនេះហីអើហៅអត់ហៅអាខ្វាអាក្រៀនមីខ្វាអាក្រៀនមីខ្វាក្រៀនមីខ្វាក្រៀនខ្វាអាក្រៀនអាក្រៀនអាក្រៀនខ្វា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 មីខ្វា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 អាឆែបអាឆែបអាឆែបណែអាប្រកាច់អាឆែបអឺអញទៅឆែបដែរណាអូឯងឡើងដល់អឺអញទៀតណាអឺកូនបាទអើហៅវាទៀតមីខ្វាអាក្រៀនមីខ្វាអាឆែបណែនេះឡាយកឯងមិនហៅគេខ្វាចឹងគេមានប្អូនគេស្រីមួយទៀតឈ្មោះខ្វាណាម៉ែអាកាចាស់គ្រឿងស្អីមីខ្វាស្អីកូនទៅតែមកឃើញឪចឹងហៅកូនណាគេចាំខ្ញុំជំរាបថាខ្ញុំមានតែមកក្របគាត់អូចឹងមានតែខ្ញុំបើគេហៅក៏ខ្ញុំមានបងប្អូនដែរអូចឹងមានតែខ្វាហ្នឹងមួយចឹងតែមិនខ្វាហ្នឹងឯងពីខ្វាហ្នឹងម៉ែអត់ល្មមល្មមអើអង្គុយខ្វាទ្វាជាប់សាំងឯងហ្នឹងអត់ល្មមល្មមម៉ានអីអញមកមកប៉ុណ្្នឹងឯងអស់ចាស់ទៅធំជាងហ្នឹងទៀតម៉ែធំស្អីហ៎យើងនឹងស្អីគេខ្ញុំមក
ើចុះប្រុសនោះណែអូនឯងតែបងប្រុសបានដើមទ្រូង5ហាត់ហើយកូនស្រីក៏ដើមទ្រូង5ហាត់អត់ទេអូនឯងស្រីដើមទ្រូង10ហាត់ដល់10ហាត់ណែមើលមើលនេះតា10ហាត់នេះមើលមើលនៅណានេះ10ហាត់មកខាង5មកខាងណែស្រីគេមកខាង5ស្អីការងារមនុស្សស្រីធ្វើការច្រើនទាំងដៃ10ទាំងខាងអូចាំដៃចាំបាត់ចឹងវាស្រួលណែស្រួលស្អីបាច់បាយកូនស៊ីគេមានប្រពន្ធមានកូនមានប្រពន្ធកូនរាប្រពន្ធកូនអាតាមកណាលោកឯងអូខ្លួនតែនៅកន្លះអញនៅកន្លោះខ្លះអញមានប្រពន្ធខ្លះហើយឡើយបើខ្លាំងណែគ្នាខ្ញុំហ៎សិលាប៉ះពេញខ្លួនជឿអាផ្លែលំនឹងហ៎ឯងហ៊ានលេងសម្ដែងលខោនរស័ករឹមមកក៏ច្រៀងអីហ៎ចេះច្រៀងណាអូនចេះច្រៀងណាចេះមកឆៃអីសេអាចេះច្រៀងមកឆៃអីសេអានេះវាចេះច្រៀងអាច្រៀងមកអញឥឡូវអូនឯងច្រៀងមុននៅវាវាស្រីអើអូនឯងស្រីអញធ្វើស្រីដែរទៅហេបើគេថាវាចង់ធ្វើស្រីដែរនេះថាឲ្យវាធ្វើប្រុសទៅខ្ញុំធ្វើស្រីអើទៅឲ្យបងធ្វើស្រីអូនឯងធ្វើខ្ទើយណែស្អីគេគេបាត់ដល់ឆ្លើយឆ្លងប្រុសស្រីអាប្រុសស្រីវាខ្ទើយមួយចាំមើលយូរទៅមកឯងឥឡូវខ្ញុំយកទូទៅទៅធ្វើខ្ញុំមកចេះធ្វើប្រុសផងចេះតែធ្វើស្រីស្រីឯងឯងធ្វើប្រុសស្រីមិនណែអមសាក់ក្បាលអត់សិតអត់អីហើយកុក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 អត់លឺអកខែងហើយជាងទូទូអាគេយកទូទូមកធ្វើមិនបានធ្វើគេកុកកុកកុកអាកុកកុកចូលមកគេអត់បានធ្វើផងឯងចូលកន្លែងណាហើយមកធ្វើគេផងទៅតាមណាអាឯងចូលមកក្រោមបន្តិចទៅវាចូលភ្នំមកសម័យអញណាគេបើទ្វារផ្ទះជាងគេមិនមែននៅលើទេអើគេខ្សោយចេះវាមិនដែរទ្វារអាស្បៃទ្វារហ្នឹងឈួតចាស់អានឹងទ្វារអាបើទ្វារអូដល់ហើយមលក់ដល់មកទៅជ្រុលហ่าវាឆ្លោតតែម្ដងហ្នឹងអាម្ដងហ្នឹងមើលឃើញសោហ្នឹងជាងបងអើខ្ញុំឆ្ងល់ហើយទូទូខ្ញុំមកតំតែងសោះបងឯងមើលបងអាមើលមកលេខភ្លឹបមកឥឡូវអត់តន់ដឹងអីឥឡូវខ្ញុំតាមមកជាមកឯងហ្នឹងណែទៅជួយចាប់ដោះទៅផ្ទះខ្ញុំមើលតិចព្រោះខ្ញុំមកបាញ់យកទូទូមកអត់ចេះចាប់ដោះបងណែណែណែហើយបងឯងជាអីគេឲ្យមូខ្សោយហើយទៅចាប់ដោះស្អីគេណែចាប់ដោះទូទូអាចាប់ដោះទូទូហ្នឹងបើមិនចាប់វាទូទូអាណាយកជើងទៅចាប់ទូទូអាចាំថាទៅជួយចាប់ដោះណែនៅផ្ទះខ្ញុំតិចខ្ញុំមកបាត់ទឹកវាមកកៅក៏ព្រមដែរលោកបងជាងអើយទៅជួចជួចទៅទូទូខ្ញុំផងមើលមើលទៅឆ្លងណែស្រាប់តែភ្លឹបលេងឃើញអីតើតែទិញសោះតើតែហើយស្រាប់ថ្មីថ្មីចិត្តខ្ញុំសង្ស័យណែសង្ស័យទៅឆេះអ៊ីសេអ៊ីសេមួយហ្នឹងអ៊ីសេមួយហ្នឹងហើយក៏ឆាប់ឆេះឡើងមិនមានកាយកាយសិតច្រើនក្បាលឯងអូនអាមិនចាំអញកាយកាយទៅអ៊ីសេមួយហ្នឹងអ៊ីសេចង់ឲ្យចាំអ៊ីសេវាផងហេអ៊ីសេសេអ៊ីសេទៅទៅអូនឯងខ្លួនឯងទៅទួណាអាទួមកធ្វើអីសង្ស័យអានឆែបមកនឹងទីឡើអ៊ីសេមួយហ្នឹងហេតុអីក៏ឆាប់ឆេះឡើងណាស្រោមឆេះអត់ទៅចូលកាយណាទេអូលោកហេតុថាទៅឈាមសង្ស័យឆេះអ៊ីសេដែរចោលគុណអញទៀតខ្ញុំចង់តែតើតែដកអ៊ីសេហ្នឹងខ្ញុំតានតាមខ្ញុំខ្ញុំរត់ទៅស្មានលេងលេងយកមិញមុនគេណែខ្ញុំដកដូចខុសទៅដាំងមកចេះតាតាតាដោយមកតាត្រូវដាំងខ្ញុំខ្ញុំធំតែដោយថាដោយមិននឹងត្រូវខ្ញុំមុនឯងបុយខ្ញុំប្រាប់រឿងដោតដោយនឹងត្រូវនឹងនេះខ្ញុំហើយនឹងគៀនៅដល់កលៈនេះទៅមកសន្តុកតែជំនាញទៅវិញមកកាយកាយនៅតំដុំនឹងអូជ្រាបព្រោះអូជ្រាបព្រោះតែយករវត្តចំនួន2តំអិតនឹងក្រោយសោះណាកាយវិការកាយវិការនេះអ៊ីសេណាបើអញចំណោនេះអ៊ីសេមួយហ្នឹងដោតដូចហ្នឹងហើយត្រូវលើកដូចនេះអូ
ើយណាតែជួយអហត់ណាជិះចឹងទេអាឡើយអត់អត់ធ្វើទូទោះដល់ជាងឲ្យវាធ្វើឲ្យទីទៅអត់ចាំងវាថាមិនថាឲ្យវាដោតឲ្យអាទៅពេលមកជិះដោតឲ្យបើជិះដោតនៅជិះដោតទុយទូទោះនឹងនៅណៃអើតែជួយឲ្យជាងច្បាស់មែនហើយវាដឹងវាធ្លាប់ធ្វើតែវាអត់ដែរបានដោតណែដោតទូទោះមើលណាក្នុងការជាងធ្លាប់ធ្វើជាប់ឧបករណ៍គាត់មានច្រើនមិនតែរឿងដោតទុយទូទោះវាអត់ដែរធ្វើទេចាឥឡូវខ្លាំងអីហើយខ្លាំងអីចូលមើលអាលឹបនោះអត់មានភ្នែកទេមកនោះស្អីហាយមកដល់ហាយមកខ្លួនហើយឆ្កោថាវាមិនដើរវាអត់មានភ្នែកផងមិនអាចដើរមកពីមានមើលបើភ្នែកអស់ហើយអូនណាអឺហើយថៃដៃនឹងចេះកដោបចឹងបើកដោបមកវាមានអារម្មណ៍ហើយអារម្មណ៍ស្អីអារម្មណ៍ចង់លេងមួយយើងនេះគេបានតែឲ្យបាក់អង្គប៉ិនគូនមកចូលឡោះហ៎អូចេះសិល្បៈហាយអីខ្លះអូនហ៎អត់ចេះអីសោះហ្មងលួចចេះណាលួចតាក់ឆ្កែអីចេះហេអើចង់តាក់ចេះតាក់ឆ្កែឃើញតាមពូពូលាប់តាក់អាបោបានណាស្អីគេក៏បានដែរអូអើបានសំណុំបើអីអ្នកក្រៅអង្គុយចុះអ្នកមើលមុខមុខមើលផងណាអាយអ្នកមកអង្គុយចុះអ្នកក្រៅទស្សនាផងពូនេះមកប្រាប់ថាសំណុំបើអីអ្នកក្រៅអង្គុយចុះអ្នកមុខមើល